សិស្សទាំងអស់គ្នាសួស្តីលោកគ្រូអញ្ចឹងតើសំខាន់លោកគ្រូឲ្យធ្វើនេះឲ្យឬនៅហើយហើយបាទសំខាន់នៅនេះមួយទៅបើយើងបដាឲ្យចាំតឥឡូវលោកគ្រូនាំកូនហាក់លោកគ្រូសេកនេះខខកើកើងើបខាងបដាលំហាត់យើងគឺបាទមាន1 2 3 4 5 6 7 8 9 10អញ្ចឹងអ្ហ10អញ្ចឹងលោកគ្រូសូមបង្ហាញតែប្រាក់នៅលើក្រដាសធៀប10លំហាត់ទី1ឬក៏ទីកកូនកូនគួរអាចឆ្លើយគួរឲ្យអរគុណគិតណាក្រោយយកលេខណាតើបងលេខណាសុំមួយជាងគេយកយើងតាមធម្មតាហ្នឹងណា3 4 8 11 11 4 4 10 5ឥឡូវលោកគ្រូកោសុំ10 10មកនេះលោកគ្រូយក8គោ40នឹងឃើញ100ម៉ាំងកូន100នោះបោះបាត់100ម៉ាំងបាទ8គោ40គោ8គោ4ចឹង9 10 12 2ហើយហើយឬក៏8គោ40 100 20 120នឹង3 100 100បងតែ80ពុកតែនេះ120តែហើយនេះមកចុះទៅ110ក្រោយនឹងអត់បានគឺទីនេះថាភ្លាមភ្លាមមកអត់ទៅមកបាត់ទេតែខ្វៃទៅណា8ពុក40 130 20ពុក3 120ពុក3 50ពុកតែ100 10អរលោកគ្រូអត់ទៅបានបញ្ចូលថាគេកំពុងធ្វើអីផងយើងកំពុងធ្វើអីផងនេះយើងកំពុងតែរៀនធ្វើលំហាត់បំផាត់នឹងគឺដើម្បីយើងណាតង់តាអន្តរជាតិបាទខ្ញុំអត់មានទេការគោកទង់តោអញ្ចឹងលេខហ្នឹងសុទ្ធតែគោកទង់តោប៉ុន្តែចំណាយគេថាមាន3ចំនួន3ចំនួនហ្នឹងឲ្យកុមារធ្វើណាឬមកតាប់ទៅត្រង់2ទង់ណែមើលគេទេ3ចំនួន2ទង់បាទន័យថាចំនួនមាន3ហើយ22ទង់មកចាំមិនស្អីដាក់សញ្ញាគោមួយទៀតដែរ22ទង់ចំនួនណាក៏2ទង់ដែរហើយគប់ទៀតវាមានលក្ខណៈពិសេសយ៉ាងវាស្រួលជាងអាគោទៅលេខអារីលេខគេទុយច្រើនយើងយកឲ្យចេះអាគោបាអាគោទៀតសិនណាយើងអានទៅកូនកាបោកទង់តោកាបោកទង់តោ3ចំនួន2ទង់3ចំនួនគឺអត់សូវខើចេះ3ចំនួន2 2ទង់3ចំនួន2 2ទង់3ចំនួន3ចំនួនហើយវា2 2 2 2 2 2ទង់យល់ទេប៉ុណ្ណាបាទគឺជាលំហាត់ដែលយើងរៀនតោះឥឡូវចូលទៅលំហាត់ខគុំទឹកមើលយកអាណាបូកអាណាឲ្យស្រួលឲ្យគុត8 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 8ដល់ពេល500ហើយខែ10 100ហើយអើពួកគាត់គិតយឺតយឺតគិតអស់វាឆ្លោះឲ្យតាន់100ហោះណាវាយឺតប៉ុណ្ណាកណាកូនស្គមទៅគាត់ឆ្លោះបានហើយតោះតោះ100ហោះណាលោកគ្រូនាំគុំគិតទៅសល់5នេះគាត់ទៅឯហើយតាអបបលោកគ្រូសុខបុកបុកបាយតាគុំ100 80 20មែន100 100 100ទីទីទីខើរូបទី1
ទី1ស្មើប៉ុន្មាន
បាទអរគុណស្មាចិត្តចូលទី2ខ្ញុំតាមតាមហុកចិត្តចូលទី2ខ្ញុំទី2 160 160គុនណាបាទតែនឹងតែ88 2ដង100អរគុណតាគីមឡាំង3 150 150ណាអឺ4 4 4 120 100អរគុណណាដល់ទៀតទី4ដៃមកមកតែមួយហើយត្រង់ទៅ50តែ90 90 100 8ហ្នឹងហើយ50 80ទៀតយើងទៅកម្មវិធីមានលេខក៏បានតោះ10 89 100បាទ108ដូចពីអង្គគុំគុំនេះក៏ធ្វើហើយទៅដាក់តែថ្ងៃបាទឯកូនអ្នកតាមណាគាត់ទឹកមិនដៃដែរអរគុណបាទហើយណាបាទសួស្តីបងប្អូនទាំងអស់គ្នាសួស្តីលោកគ្រូបាទចឹងថ្ងៃនេះយើងរៀនដល់រំខានអ្វីទៅការបោកទុំដល់ដូចគ្នាប៉ុន្តែលើនឹងមួយអីនោះចំនួនមួយចំនួនចឹងមិនសិនមិន3ចំនួន2ទុំថ្ងៃនេះ4ចំនួន2ទុំមិនទាន់ជាលម្អទេដោយសារលើយើងមានដាក់ជាលេខគុតមើលណាមាន3គុត10គុត3គុត4គុតនឹងគូគូក៏បានថាគុតគូយកណាអញ្ចឹងវាអត់មានសល់ទៅឲ្យយើងពិបាកគិតទេពីនេះទៅអាចដល់អាពិបាកហ្នឹងណាតាអឺគ្រូអត់ក្រដាស់គោលនេះហើយបាទនៅក្នុងក្រដាស់នេះមានដល់ទៅ10លម្អណា10លម្អគ្រូយកប្រាស់ដើម្បីយកមកនាំគោលមកហើយគោលយល់ឃើញយើងយើងកាត់ការអភិវណាហើយចាំស្អល់ជាមួយលោកគ្រូបាទនេះនៅទីនេះគឺអ្នកនៅកុំមើលឥឡូវលោកគ្រូជួយមើលខំមកនិយាយចាំគុនធន់មើលកត្រូវនឹងប្រដាក់យើងគឺម៉ាទី1ណាតាបូកដកបូកតាបូក40ស្មើប៉ុន្មាន3បូកដកបូក40គឺF3 បូក10បូក3បូក40គឺស្មើនឹង110បាទគុំមើលក្តារណាបាទបាទអរគុណចាំឃើញ110បងនិយាយមិនឲ្យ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 ស្រួលនិយាយមកនេះ3បូក3 6 6បូក40 100ណាបូកមិនឃើញ100ណា3បូក3 6 6បូក40 100 100នឹង10 100បាទចាំឃើញ100បាទមើលដែរអ្នកទាំងអស់គ្នាដូចគ្នាណាអ្នកដែលកំពុងរៀននិងកំពុងមើលអឺខវត្តណាណាវត្តណាមកណាមកមកចិត្តត្រង់ត្រូវអរគុណច្រើនណាពុកពុកបើលេងឆ្លាតចឹងរកណាឲ្យពុកគូពុកអឺហើយពុកមើលអាណាគុំ100ឬគុំណាឬ8គុំនឹង20 100ណាតាមនឹង40 70ចឹងឃើញ100ចិត្តដល់ទៀតណា8បូក20 100 3បូក40 7 100បាទគុំមិនហើយបាន100ចាំអឺចាទៅ8បូក7បូក40បូក40ស្មើនឹង230 200 3បាទអរគុណចាំមើលលោកគ្រូទៀតតើ230មែនឬអត់បើទៅយើងយក40បូក408 8 160មែនទេបាទ160យើងថែម40វាឡើង200អញ្ចឹងនេះសល់30អញ្ចឹង200 3ពិតជាត្រឹមត្រឹមអត់តបានទេផងហើយស្មើមិនមែនខាង100ចា
ាបុកឥឡូវយើងបុកមិនទេខ្លួនចាប់ចាប់ស្បាញ់មកហើយយកខោយ៉ាងម្ដងតើគាត់ទៅខ្ញុំរកចិត្តលោកគ្រូរកចិត្តដែរលើលើ100ចាប់តែមើលគុកគុកណាទៅចែកមើលសិន170គុណហ្នឹងហើយទី4អឺនេះមាន40 43ដងមកយើងគិតលេខ43ដង10វិញអញ្ចឹង40 8 8 8 8 120 120 50 170ចុះទៅបី200អានេះបាយបាយ2ដងអានេះបើយើងក៏បានបាយដែរណាយើងបាយគេមកជា20ហើយហ្នឹងតោះគេក៏បានដែរអឺអញ្ចឹង20នឹងអត់បានបាយបាយ3ដងមិនដង24អញ្ចឹង240 240អត់200ទៀតទៀតកាប់ទៀតកូននឹងឲ្យកូនកាត់ហើយកូនក៏សួរកូនដែរប៉ុន្តែកូនអត់ទៅស្រីឲ្យកូនទៅរកទៀតទៅស្រីនៅក្នុងដាក់ដាក់ទៅពីកាទៀតកូនឥឡូវមើលមកពីកាប់ទៀតឲ្យកូនសួរមកនេះឥឡូវកូនសួរពីក្រោយសួរពីក្រោយមើលមើលតាបោកចិត្តបងតាបោកកាយស្មើប៉ុណ្ណាតាបោកចិត្តបងតាបោកកាយស្មើ180 180បានល្អណាស់តែមើលបោកកូនណាបាន100កៅបោក10 100ចិត្តបោក108ចេះបាន100 8បាទត្រីមក2កៅបោកចិត្តបោក20បោកចិត្តជីវ៉ាក់ចិត្តមក250 250បាទមកលូសអ៊ីមែលទាំងអស់បោកទេមកបោកទាំងអស់គ្នា250មកនេះ250កៅបើពីដល់14ណាចិត្តគោចិត្ត140 140និង140 160បាទ160 100ទៅដុំយក6បូកនឹង9 150 150 250ត្រឹមត្រូវ14 180ទៅ100បាទលឿនត្រឹមជាស្រេចណាចាមើល180មែនអត់អឺនេះហើយណាតាមបូក40ចិត្តចិត្តគោ20 9 92ដល់100 8 4មានដល់8ហ៎បាទដល់ទៀត20បូក3ក៏បានពី5 5បូក4 9 9និង9 100 8បាទឈូនីកា4 6 7 8 7អឺឲ្យគេជួបគ្នាលីមានចិត្ត2ដងចិត្ត3ដងនេះចិត្តអត់មុនដងអូវាចិត្តនឹងឥឡូវចិត្តកូនតក10ដងនេះខោចិត្តណាហើយតក់បងបុកនេះហុកអាចិត្តទៀតទាំងអស់ចិត្តទាំងអស់បាទបងដងໄປបាច់ត្រឹមតែ208នេះចេះសំបីកាប់ចាប់ឡើងបាទអត់ឬក៏បងតាមវិធីអីផ្សេងក៏បានដែរតោះបោះទៅណាទី5 1 2 300លោកគ្រូអាយ
សួស្តីកូនសិស្សទាំងអស់គ្នាសួស្តីលោកគ្រូចាំថ្ងៃនេះយើងរៀនវិធីបូកបន្តទៀតដល់វិធី1ទួនេះការបូកទង្រើយណាគឺគិតទង្រើយនិងទង្រើយគឺ2ចំនួនណា2ចំនួនទី1ទី2ទី3 3ទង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 ្រើយហើយរាយ10អានកូនការបូកទង្រើយបងទុំរកក៏ដល់ទុំផងក៏ដល់យើងមើលតែបារបស់វានេះថាលេខជាលេខគត់មិនចឹងគាត់ជាលេខគត់900បង900នេះគាត់អាចថាពកតែ9និង9ក៏បានដែរខ្ញុំដល់អង្គឺស្មើ1000បើអើអត់1000ទេរើយគឺត្រង់ត្រូវតែគាត់ចង់សួរចេះហើយយើងពកតែ9បង9បាទទុំរក9បង9គឺស្មើដល់8បាទ9បង9ដល់8ចឹង900បង900ដល់8ចាំទៅ2ទៅណាគឺ1500 100 1000ណា1800វិធីការពីលឹកមុនមុនអូ9 9ខ្វះមិនបានតើគាត់9ខ្វះ1 9ខ្វះ1កូនចាំ8ក៏បានដែរនេះសល់8ណា8អញ្ចឹង9និង1 10 18ឃើញទេបាទ900 900ឃើញ1500ដល់ទីបាយប្រមាណឬក៏យើងរាប់ដៃ9បង9មិនអញ្ចឹងហី9បូក4 4ហើយ10ប៉ុន្មាន10 5 3អញ្ចឹង1800តែគុណខត្រូវរបស់យើងទី2 500បូក500 1000មើលទឹកបញ្ចេញទៅរាប់ទៅ500ហើយ600 700 800 900 10000អីឡា1000គុនណាតាអញ្ចឹងចូលទៅលំហកើគុនថាគុនចិត្តទៅណាហើយគុនចាំស្ដាប់ដើម្បីឲ្យគុនណា900 800 900 900ហើយចេះទៅ600ហើយធម្មតាគុនត្រូវចេះកាលណាលេខតិចយើងបានយើងធ្វើតែឲ្យរាប់ទៅណាយើងធ្វើឲ្យច្រើនយូររាប់យូយើងនិយាយដៃតែ300ទេ600បូក300គឺឡើងប្រហែល800 909អញ្ចឹងចំណាយរបស់វាគឺត្រឹម900លោករូបនេះទៅសេខាងលើស្មើប្រហែល1000ទី4ស្មើប្រតិការ100អូលោកគូសួរវិញមើលទៅតាមមក400បូក300ស្មើប្រហែល400បូក300300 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 1400រួចនេះគិតមិនដែរ1400អត់ទៅយើងរកដៃធ្វើដៃមែនមើលដៃមើលដៃធ្វើដៃគាត់5ទៅណា5អញ្ចឹង9ហើយ10ដល់មែន10ទួលមកយកខាងក៏បានតែធ្វើ14ណាទៅគូ10 4វិធីរកលឿនណាអញ្ចឹងឃើញ1400បាទអរគុណអញ្ចឹងលោកគ្រូនឹងនាំកូនទៅគិត
កិច្ចការផ្ទះកូនកត់តែលោកគ្រូនាំកូនសួរសិនទេបងណាហើយកូនចេះគិតភាសាបន្តកូនគិតឡើងមួយបន្តទៀតហើយនិស័យចូលនឹងសៀវសៀវភៅបាទជួយមើលណា900មក200ចាំមើលជប់លោកគ្រូសួរណាស់ខាងក្រៅម៉ាម៉ាគាត់បងមកលើត្រង់ទៅដាក់ពីម៉ាចទី2ត្រូវណាស់ត្រូវណាស់ទីម៉ាចបាទអរគុណទួនរយខ្ញុំមកមើលមានខ្លាំងបាទបាទម៉ាងគាត់ត្រាំ300ត្រង់ត្រូវដាក់ពុញឆ្វង800គោ800គឺស្មើ1500ត្រង់ត្រូវដាក់ពុញត្រូវបាន300 3 + 3 = 1 300 + 800 = 1,000 អញ្ចឹងកូនលេខទី2ទៅទីប៉ុណ្ណាបាទអរគុណ